ុំជឿជាមនុស្សស្រីម្នាក់ដែលស្នេហ៍ខ្លាំងជឿជារឿងគ្រប់យ៉ាងមិនដែលគិតថាអូនក្បត់ទោះជួបរឿងអ្វីក៏អត់ធ្ងន់តែទីបំផុតបងខ្លាចជាមនុស្សល្ងង់ស្រក់ទឹកភ្នែកឬមិត្តភ័ក្តិអូនប្រាប់ផ្ទាល់គេស្គាល់តែមងហើយក៏ស្គាល់ម្នាក់នោះច្បាស់ដែរអូនប្រាប់ថាមិនចង់មានពីរបីទេតែអូនបារម្ភខ្លាចបងក្បត់អូននៅថ្ងៃណាមួយខ្លាចបងក្បត់ទើបអូនលួចទៅក្បត់បងមុនមែនទេអ្នកណាគេប្រាប់អូនឲ្យធ្វើបែបនេះឬក៏នេះជាអ្វីដែលអូនដឹងហើយក៏ធ្លាប់បានចេះធ្វើដោយខ្លួនឯងត្រូវស្រឡាញ់អូនខ្លាំងប៉ុណ្ណាទើបអូនមិនក្បត់សូមមិនជួយកំណត់ឲ្យបងបានដឹងខ្លាំងផងសូមសន្យាបងនឹងធ្វើឲ្យបានតាមបំណងព្រោះមិនចង់ឃើញអូនធ្វើមនុស្សក្បត់កុំនិយាយថាខ្លាចបងក្បត់ទើបអូនក្បត់មនហេតុផលប៉ុណ្្នឹងមិនសមអូនស្នេហ៍ប្រជាទេមនុស្សដែលស្រឡាញ់គ្នាគឺគេត្រូវរួមគ្នាថែតែបើអូនមានចិត្តមកក្បត់មនុស្សបងក៏មិនអាចខូតអូនបានស្រុកទឹកលឺមិត្តភ័ក្តិអូនប្រាប់ផ្ទាល់គេស្គាល់តែមងហើយក៏ស្គាល់ម្នាក់ច្បាស់ដែរអូនប្រាប់ថាមិនចង់មានពីរបីទេតែអូនបារម្ភខ្លាចបងក្បត់អូននៅថ្ងៃណាមួយខ្លាចបងក្បត់ទើបអូនលួចទៅក្បត់បងមុនមែនទេអ្នកណាគេប្រាប់អូនឲ្យធ្វើបែបនេះឬក៏នេះជាអ្វីដែលអូនដឹងហើយក៏ធ្លាប់បានចេះធ្វើដោយខ្លួនឯងខ្លាំងប៉ុណ្ណាទើបអូនមិនក្បត់សូមមិនជួយកំណត់ឲ្យបងបានដឹងខ្លាំងផងសូមសន្យាបងនឹងធ្វើឲ្យបានតាមបំណងព្រោះមិនចង់ឃើញអូនធ្វើមនុស្សក្បត់កុំនិយាយថាខ្លាចបងក្បត់ទើបអូនក្បត់មនហេតុផលប៉ុណ្្នឹងមិនសមអូនស្នេហ៍ប្រជាទេមនុស្សដែលស្រឡាញ់គ្នាគឺគេត្រូវរួមគ្នាថែតែបើអូនមានចិត្តមកក្បត់បងនោះបងគូមិនអាចខួតអូនបានត្រូវស្រឡាញ់អូនខ្លាំងប៉ុណ្ណាទើបអូនមិនក្បត់សូមមិនជួយកំណត់ឲ្យបងបានដឹងខ្លាំងផងសូមសន្យាបងនឹងធ្វើឲ្យបានតាមបំណងព្រោះមិនចង់ឃើញអូនធ្វើមនុស្សក្បត់កុំនិយាយថាខ្លាចបងក្បត់ទើបអូនក្បត់មនហេតុផលប៉ុណ្្នឹងមិនសមអូនស្នេហ៍ប្រជាទេមនុស្សដែលស្រឡាញ់គ្នាគឺគេត្រូវរួមគ្នាថែតែបើអូនមានចិត្តមកក្បត់បងនោះបងគូមិន